ចាឥឡូវយើងភ្លក់ទាំងអស់គ្នាអឺបងប្អូនរសជាតិប្រៃផ្អែមហើយមានជាតិខ្ទិះទឹកដោះគោចាចាសួស្តីបងប្អូនទាំងអស់គ្នាហ្នឹងហើយថ្ងៃនេះយើងមកឆាកែងសាច់ជ្រូកបីជាន់របស់យើងណាអញ្ចឹងយើងប្រើគ្រឿងកែងរបស់យើងចាសម្រាប់សាច់ពីរខាំយើងប្រើគ្រឿងកែងមួយស្ព្រាបងប្អូនចានេះសាច់យើងពីរខាំយើងចាក់ចូលមកចាយើងលីងសាច់អញ្ចឹងណាបងប្អូនលីងសាច់វារៀងនេះចាំមកនេះឃើញទេចាបងបងអើយហ្នឹងហើយក្រោយមកយើងដាក់ត្រីខ្យងចូលមកណាគ្រឿងកែងរបស់យើងគ្រឿងកាពិរបស់យើងគឺមានរសជាតិរៀងប្រៃបងប្អូនអញ្ចឹងអត់បាច់ដាក់ទឹកត្រីទឹកអ៊ូអីទៀតទេណាចាប៊ីចេងបន្តិចស្ករសបន្តិចចូលចិត្តម្ទេសហើយម្ទេសថែមណាចាប៉ុណ្ណឹងបានហើយយើងចាក់ទឹកបន្តិចដើម្បីឲ្យសាច់ជ្រូកយើងឆ្អិនល្អចាចាក់ទឹកហ្នឹងមកណាចាមកចាក់ទឹកទាំងទេចាបងប្អូនអើយឥឡូវសាច់ជ្រូករបស់យើងយើងដាច់ទឹកបន្តិចណាឃើញទេចាអញ្ចឹងយើងដាក់ទ្រាប់ស្រួយចូលចាទ្រាប់ស្រួយនេះពីរខាំដែរចាពីឆាចឹងមកហើយនេះដោះគោដោះគោកូនក្មេងញ៉ាំហ្នឹងដោះគោអង្គមៀលហ្នឹងបងប្អូនដាក់កន្លះកំប៉ុងដាក់តែកន្លះកំប៉ុងបានទេកុំដាក់ដល់មួយកំប៉ុងវាផ្អែមបន្តិចណាអញ្ចឹងបងប្អូនដែលដាក់ទៅដោះគោគឺត្រូវបន្ថយស្ករហើយបើសិនជាបងប្អូនដាក់ខ្ទិះដូងត្រូវបន្ថែមស្ករមកវិញណាហ្នឹងហើយអញ្ចឹងបើសិនជាបងប្អូនដឹងថាត្រូវត្រូវដាក់ទៅដោះគោអញ្ចឹងដឹងទៅដោះគោយ៉ាងផ្អែមអីអញ្ចឹងត្រូវបន្ថយស្ករបងប្អូនណាចាអញ្ចឹងនេះឃើញទេយើងដាក់ប៉ុណ្ណឹងហើយយើងគ្រប់ទុកដើម្បីឲ្យទ្រាប់ស្រួយរបស់យើងឆ្អិនណាចាបងប្អូនអើយឥឡូវទ្រាប់ស្រួយរបស់យើងទ្រាប់ស្រួយឆាកែងជុកបីជាន់របស់យើងឆ្អិនណាបងប្អូនចាឥឡូវខ្ញុំបិទភ្លើងអញ្ចឹងដាក់ចានតែម្ដងចានេះបងប្អូននេះឆាកែងសាច់ជ្រូកបីជាន់របស់យើងណាហ្នឹងហើយបងប្អូនអើយអាហ្នឹងដូចថាយើងហៅឆាកែងអញ្ចឹងតែប៉ិតនេះឆាគ្រឿងកាពិបងប្អូនឆាគ្រឿងកាពិខ្ទិះដូងហ្នឹងហើយយើងត្រឡប់ខ្ទិះដូងយើងអាចដាក់ដោះគោដូចខ្ញុំជំនួសអញ្ចឹងណាចាដូចខ្ញុំអញ្ចឹងខ្ញុំដាក់ដោះគោជំនួសឲ្យខ្ទិះដូងបើយើងញ៉ាំច្រើនទៅវាអត់ត្រឡប់ហើយវាខាប់ខាប់ល្អបងប្អូនឃើញឃើញមើលទឹកមើលទៅមើលទៅប៉ែកប៉ែកលាក់គឺតំណងមែនតើបងប្អូនចាចាសួស្តីបងប្អូនទាំងអស់គ្នានេះឆាកែងសាច់ជ្រូកបីជាន់របស់យើងឆ្អិននេះណាបងប្អូនចានេះអាចនិយាយបានថាឆាគ្រឿងកាពិបងប្អូនបើយើងឆាកែងអាហ្នឹងដូចជាភាសាអ្នកចិត្តខាងណាឥឡូវយើងអត់ចង់និយាយចឹងនិយាយឆាគ្រឿងកាពិបងប្អូនណាហ្នឹងហើយនេះតំណងមែនតើបងប្អូននេះចាឥឡូវយើងភ្លក់ទាំងអស់គ្នាអឺបងប្អូនរសជាតិប្រៃផ្អែមហើយមានជាតិខ្ទិះទឹកដោះគោចាក្លែមក៏បានញ៉ាំបាយក៏បានដូចញ៉ាំបាយចឹងឆ្ងាញ់មែនតើអឺហើយនេះគ្រឿងកែងយើងណាបងប្អូនថ្ងៃហ្នឹងក៏មានលក់ដែរបងប្អូនប៉ុន្តែឥឡូវនេះគឺមានកញ្ចប់កន្លះគីឡូប្រអប់កន្លះគីឡូតិចទៀតយើងនឹងមានប្រអប់ទូទូចឹងបងប្អូនអើយអញ្ចឹងបងប្អូនចង់បានអាចកំងបានណាចាហើយសម្រាប់គ្រឿងកែងគ្រឿងកាពិគ្រឿងហ្នឹងគឺចេញពីហាងយើងផ្ទាល់បងប្អូនចាបងប្អូនចង់ហឹរតាមប្រទេសយើងទៀតបងប្អូនហ្នឹងហើយបងប្អូនក្នុងការវិធីធ្វើហាកែងទៅជុំបីជាន់នេះខ្ញុំនឹងដាក់ជូនបងប្អូនរៀងយំបន្តិចណាបងប្អូនហ្នឹងហើយហើយបងប្អូនចង់បានគ្រឿងកែងកាពិគ្រឿងអាចកំងយកបានណាបងប្អូនខ្ញុំមានលក់ចាគឺរូបមន្តប្រចាំហាងតែម្ដងបងប្អូនឆ្ងាញ់មែនតើបងប្អូនដូចមានបងប្អូនចឹងសម្រាប់មកហូបដែលយើងធ្វើមានគ្រឿងមានកាពិមានអីអញ្ចឹងគឺរសជាតិប្រៃផ្អែមរៀងដិតបានឆ្ងាញ់ហើយយើងហូបជាមួយបាយអញ្ចឹងបងប្អូនដាក់កប់ស្រួយៗចឹងនេះហ្នឹងហ្មង